Okay, chim đến số bomb ôn chụp niềm đong tít không cảm thì đến phía sang lấy bảo dưỡng. Welcome again to our English class. And today we're going to study new lesson that related to how to learn vocabulary fast and easy. Trướcថ្ងៃនេះគឺយើងសិក្សាបន្តមេរៀនរបស់យើងអំពីរបៀបនៃការរៀនពាក្យក្នុងភាសាអង់គ្លេសឲ្យបានលឿនហើយឆាប់រហ័សនិងងាយស្រួលមុននឹងចូលមេរៀនរបស់យើងខ្ញុំសូមបងប្អូនកុំភ្លេចចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងណាដើម្បីងាយស្រួលនឹងបានវីដេអូថ្មីៗនៅពេលដែលខ្ញុំផុសនៅពេលក្រោយដូចដែលខ្ញុំបានបង្រៀនបងប្អូនអញ្ចឹងការដែលយើងបង្រៀនភាសាការដែលយើងរៀនភាសាអង់គ្លេសជាពិសេសគឺ vocabulary ពាក្យឲ្យបានលឿនបងប្អូនត្រូវស្គាល់អំពីសន្តានរបស់វាណាគោលឬគោលរបស់វាទៅដូចជាពាក្យ face នេះគឺមានន័យថាជំនឿការជឿជាក់ឬក៏សេចក្តីទុកចិត្តពាក្យ face ហ្នឹងអញ្ចឹងពាក្យ face ហ្នឹងគឺជាពាក្យដើមរបស់វាយើងអាចបូកជាមួយ full យើងអាចបូកជាមួយ fully អាចបូកជាមួយ fullness ឥឡូវបងប្អូនកន្លែងមើលពាក្យ face នេះគឺវាមានន័យថាជំនឿ participial noun សេចក្តីទុកចិត្តឬក៏ជំនឿដែលយើងបន្ថែមពាក្យ faithful យើងបន្ថែមពាក្យ full អញ្ចឹងវាទៅជាពាក្យថាដែលស្មោះត្រង់ណាដែលស្មោះត្រង់ដែលជឿជាក់អញ្ចឹងពាក្យ faithful ហ្នឹងគឺវាប្រែដូចតាពាក្យគោលវាអញ្ចឹងគ្រាន់តែថាយើងក្នុងភាសាខ្មែរគឺយើងបកគុណនាមវាមានពាក្យដែលឬក៏ន័យអញ្ចឹងទៅណានៃការជឿជាក់នៃភាពនៃការស្មោះត្រង់ឬក៏ដែលស្មោះត្រង់អញ្ចឹងទៅ faithfully ប្រែថាយ៉ាងស្មោះត្រង់វាជា adverb ភាគច្រើនគេដាក់ពាក្យយ៉ាងអញ្ចឹងណាfaithfulness មានន័យថាភាពស្មោះត្រង់វាទៅជានាមវិញសេចក្តីជឿទុកចិត្តឬក៏ជំនឿអញ្ចឹងទៅ faithfulness តើឥឡូវយើងក្លែកមើលក្នុង chart របស់យើងក្នុងតារាងរបស់យើងនេះអញ្ចឹងបើវាមាន base form មួយហ្នឹងយើងអាចបង្កើតទៅជាយើងបន្ថែម prefix ទៅជា adjective ទៅដូចជាពាក្យ faith យើងបន្ថែមពាក្យ full មកមានន័យថាដែលជាទុកចិត្តដែលស្មោះត្រង់អញ្ចឹងឃើញទេបងប្អូនfaithfully ណា faithfully វាទៅជា adverb ប្រែថាដោយស្មោះត្រង់ដោយការទុកចិត្តដោយសេចក្តីជឿជាក់អញ្ចឹងណាអញ្ចឹងមួយទៀតគឺ faithfulness នេះគឺមានន័យថាភាពជឿទុកចិត្តភាពស្មោះត្រង់អញ្ចឹងទៅណាហើយពាក្យ faceless វាទៅជា adjective អញ្ចឹងកាលណាគេបន្ថែមពាក្យ less បងប្អូនដឹងហើយកាលណាគេបន្ថែមពាក្យ less គឺពាក្យហ្នឹងវាទៅជា adjective មានន័យថាគ្មានវា opposite ជាមួយនឹង full អញ្ចឹង faceless ដែលគ្មានភាពស្មោះត្រង់ដែលគ្មានការជឿទុកចិត្តដែលគ្មានជំនឿអញ្ចឹងណា facelessly okay which adverb facelessness វាទៅជា noun វិញណាអូខេឥឡូវយើងនឹងសិក្សាពាក្យមួយលម្អិតនៅក្នុងមេរៀនរបស់យើងនេះអញ្ចឹងទី1នេះគឺយើងលើកអំពីពាក្យថា face participle របស់វាគឺជា noun មានន័យថាជំនឿសេចក្តីជឿទុកចិត្តវាជា noun ណា face explain in English language ការពន្យល់ជាភាសាអង់គ្លេសគេថាម៉េច great trust or confidence in something or someone ជាងគេថា great trust ហ្នឹងមានន័យថាការជឿទុកចិត្តខ្លាំង trust ហ្នឹងគឺទុកចិត្តការជឿទុកចិត្តវាស្មើពី faith ដែរណា great trust ការជឿទុកចិត្តខ្លាំងin something នៅក្នុងរឿងអ្វីមួយ or someone ឬក៏នរណាម្នាក់ I have a strong faith that my sister will pass the exam example ឧទាហរណ៍ថា I have a strong faith ខ្ញុំមានការជឿទុកចិត្តដ៏មុតមាំថាបងប្អូនស្រីរបស់ខ្ញុំនឹងប្រឡងជាប់អញ្ចឹងពាក្យថា faith ហ្នឹងការជឿទុកចិត្តពាក្យ strong មានន័យថាខ្លាំងក្លាណាអញ្ចឹង strong faith មានន័យការជឿទុកចិត្តដ៏ខ្លាំងក្លាដែលនឹងប្រែដែល my sister បងប្អូនស្រីរបស់ខ្ញុំ will pass នឹង pass ហ្នឹងមានន័យជាប់ the exam ការប្រឡងmy mother loses all her faith in the company
My mother ម្ដាយរបស់ខ្ញុំបានបាត់បង់នៅសេចក្តីទុកចិត្តឬក៏ជំនឿរបស់គាត់នៅក្នុងក្រុមហ៊ុនអញ្ចឹងណាអញ្ចឹងពាក្យថា loses ហ្នឹងគឺមកពីពាក្យ lose មានន័យថាបាត់បង់បើកាលណាយើងប្រើជាមួយប្រធានដែលជាបរិបទទី3 third person singular យើងបន្ថែម em បើមាន e ស្រាប់អញ្ចឹងបន្ថែម s មកណា loses my mother ម្ដាយខ្ញុំ loses បាត់បង់ all her faith នៅសេចក្តីទុកចិត្តរបស់គាត់ទាំងអស់ in the company នៅក្នុងក្រុមហ៊ុន she has no faith in modern medicine she has no faith នាងឬក៏គាត់នឹងមិនមានសេចក្តីទុកចិត្តឬក៏មិនមានជំនឿអញ្ចឹងពាក្យ no faith ហ្នឹងគឺគ្មានជំនឿណា she has no faith នាងគ្មានជំនឿ in នៅក្នុង modern medicine នៅក្នុងថ្នាំពេទ្យសម័យទំនើបនោះទេអញ្ចឹងពាក្យថា modern ហ្នឹងគឺទំនើបហើយពាក្យ medicine គឺថ្នាំពេទ្យអញ្ចឹង modern medicine មានន័យថាថ្នាំពេទ្យនៃសម័យទំនើប You cop I have great faith in you you cop អ្នកនឹងត្រូវតស៊ូអញ្ចឹងពាក្យ cop វាតស៊ូណាតស៊ូប្រឆាំងយកឈ្នះលើអីមួយ cop អញ្ចឹង you'll cop មកពីពាក្យ you will cop អ្នកនឹងត្រូវតស៊ូ I have great faith in you ខ្ញុំមានការជឿជាក់ឬក៏សេចក្តីទុកចិត្តដ៏មុតមាំជាមួយនឹងអ្នកអូខេអញ្ចឹងពាក្យថាបងប្អូនដឹងពាក្យ great ហ្នឹងគឺស្មើពាក្យសម្បើមហើយពាក្យ faith ហ្នឹងគឺសេចក្តីទុកចិត្តខ្ញុំមានសេចក្តីទុកចិត្តដ៏សម្បើម in you ហ្នឹងជាមួយអ្នកអូខេក្នុងអ្នកហ្នឹងគឺមានន័យថាជាមួយអ្នក After the trial his family said they had lost all faith in the judicial system after the trial បន្ទាប់ពីឬក៏ក្រោយពីការកាត់សេចក្តីអញ្ចឹងពាក្យថា trial ហ្នឹងគឺការកាត់សេចក្តីទាក់ទងមួយនឹងតុលាការ after the trial ក្រោយអំពីការកាត់សេចក្តីនៅតុលាការហ្នឹងគ្រួសាររបស់គាត់ his family គ្រួសាររបស់គាត់ said បាននិយាយថា they had lost ពួកគេបានបាត់បង់អញ្ចឹង had lost បានបាត់បង់ all faith នៅជំនឿទុកចិត្តទាំងអស់ in the judicial system នៅក្នុងប្រព័ន្ធយុត្តិធម៌អញ្ចឹងពាក្យ judicial មកពីពាក្យ justice គឺមានន័យយុត្តិធម៌ system បណ្ដាញឬក៏ប្រព័ន្ធ judicial system មានន័យថាប្រព័ន្ធយុត្តិធម៌ Ministers must start keeping their promises if they want to restore faith in the government Ministers រដ្ឋមន្ត្រីអញ្ចឹង Minister រដ្ឋមន្ត្រីត្រូវតែរក្សាទុកមានន័យត្រូវតែចាប់ផ្ដើមរក្សាទុកនៅពាក្យសន្យារបស់ពួកគេអញ្ចឹងពាក្យ keep start keeping មានន័យថាចាប់ផ្ដើមរក្សាtheir promises ការសន្យារបស់ពួកគេអញ្ចឹងពាក្យ promise មានន័យថាសន្យា their promises ការសន្យារបស់ពួកគេ if they want ប្រសិនបើពួកគេចង់ to restore មានន័យថាចង់ស្ដារឡើងវិញអញ្ចឹងពាក្យ restore ហ្នឹងគឺមានន័យធ្វើឲ្យវាមានឡើងវិញស្ដារឡើងវិញអ្វីដែលបាត់បង់ណា face នៅទំនុកចិត្តដើម្បីស្ដារទំនុកចិត្តឡើងវិញ in the government នៅក្នុង government ប្រធានរដ្ឋាភិបាល I don't have faith in you anymore ខ្ញុំមិនមានការជឿទុកចិត្តឬក៏មិនមានជំនឿជាមួយអ្នកទៀតទេអញ្ចឹងពាក្យ anymore ហ្នឹងប្រែថាទៀតទេអូខេអញ្ចឹងយើងប្រើជាមួយនឹងប្រយោគបដិសេធមានន័យថាឈប់ទៀតហើយណាឈប់ទៀតហើយអញ្ចឹង I don't have faith ខ្ញុំមិនមានជំនឿឬក៏សេចក្តីទុកចិត្តជាមួយអ្នកទៀតទេ anymore faithful ឥឡូវយើងជួបដល់ពាក្យ faithful យើងយកពាក្យ faith ហ្នឹងគឺបន្ថែមជាមួយនឹងពាក្យ full វាคล้ายទៅជា adjective ប្រែថាដែលស្មោះត្រង់ដែលជឿជាក់ណា firm គឺមានន័យថាតាំងចិត្តម៉ឺងម៉ាត់ណា firm គឺម៉ឺងម៉ាត់រឹងប៉ឹងអញ្ចឹងណារឹងមាំ and not
changing ហើយមិនផ្លាស់ប្ដូរ not changing change ប្ដូរណាហើយមិនផ្លាស់ប្ដូរ in your friendship with នៅក្នុងមិត្តភាពរបស់អ្នកនឹងជាមួយ with នឹងជាមួយណាម្នាក់អញ្ចឹងទៅឬក៏ជាមួយអីមួយ or support ឬក៏ការគ្រប់គ្រង for a person សម្រាប់នរណាម្នាក់ or an organization ឬក៏អង្គការអីមួយណាអញ្ចឹងកន្លែងហ្នឹងគេដាក់គេចង់និយាយថា faithful ហ្នឹងគឺមានន័យថា firm នេះ firm and not changing មានន័យថារឹងមាំហើយមិនផ្លាស់ប្ដូរនៅក្នុងការទំនាក់ទំនងជាមួយនឹងឬក៏ការគ្រប់គ្រងសម្រាប់នរណាម្នាក់ឬក៏អង្គការអ្វីមួយ an organization You must be faithful in your work You must be អ្នកត្រូវតែ faithful អ្នកត្រូវតែស្មោះត្រង់ឬក៏ជឿជាក់ in your work នៅក្នុងការងាររបស់អ្នកអញ្ចឹងពាក្យ you must be អ្នកត្រូវតែ faithful ស្មោះត្រង់ឬក៏ជឿជាក់ in your work នៅក្នុងការងាររបស់អ្នក He is faithful to his wife គាត់ស្មោះត្រង់ជាមួយប្រពន្ធរបស់គាត់អញ្ចឹងពាក្យ faithful to នរណាម្នាក់គឺមានន័យថាស្មោះត្រង់ជាមួយនរណាម្នាក់ He is faithful to his wife គាត់ស្មោះត្រង់ជាមួយនឹងប្រពន្ធរបស់គាត់ I think you are not faithful I think ខ្ញុំគិតថា you are not faithful អ្នកមិនស្មោះត្រង់ឬក៏មិនមានជំនឿដែលគួរឲ្យទុកចិត្តណា I think ខ្ញុំគិតថា you are not faithful អ្នកមិនស្មោះត្រង់ I am faithful to my boss I am faithful to my boss ខ្ញុំស្មោះត្រង់ជាមួយនឹងចៅហ្វាយនាយរបស់ខ្ញុំ I am faithful to my boss អញ្ចឹង boss នឹងចៅហ្វាយនាយ He is a faithful friend He is a faithful friend មានន័យថាគាត់គឺជាមិត្តភក្តិដ៏ស្មោះត្រង់មិត្តភក្តិដែលមានការជឿទុកចិត្តម្នាក់អូខេ They are faithful supporters of the Labour Party ពួកគេគឺជាអ្នកគ្រប់គ្រងដ៏ស្មោះត្រង់ឬក៏អ្នកគ្រប់គ្រងដែលដែលអាចជឿជាក់នៃគណៈបកកម្មករ His faithful old dog accompany him everywhere he went ឆ្កែដ៏ចាស់ដែលស្មោះត្រង់របស់គាត់អមដំណើរគាត់គ្រប់ទីកន្លែងដែលគាត់បានទៅអញ្ចឹងបងប្អូនក្លិកមើលពាក្យនេះពាក្យថា his របស់គាត់ faithful ដែលស្មោះត្រង់ដែលមានការជឿជាក់ដែលមានជំនឿជឿជាក់ហើយពាក្យ old dog មានន័យឆ្កែចាស់អញ្ចឹងយើងប្រែពីឆ្កែទៅវិញឆ្កែចាស់ដែលស្មោះត្រង់របស់គាត់ហើយបន្ទាប់មកបានយើងប្រែ accompany នេះវាជា verb ណាប្រែថាអមដំណើរឬក៏ហែហម accompany គេសេវាយតាមពិតទៅពាក្យវាវាយប៉ុន្តែដោយសារអតីតកាលគេបដូរវាយទៅជា ed ណា accompany him អមដំណើរគាត់ everywhere គ្រប់ទីកន្លែង he went ដែលគាត់បានទៅ faithfully ឥឡូវយើងជួដល់ faithfully យើងបន្ថែមពាក្យ fully វាទៅជា adverb ម្ដងមានន័យថាយ៉ាងស្មោះត្រង់ណាយ៉ាងស្មោះត្រង់ in a loyal way or a way that can be trusted នៅក្នុងរបៀបស្មោះត្រង់ឬក៏នៅក្នុងរបៀបមួយដែលអាចជឿទុកចិត្តបានអញ្ចឹងពាក្យ can be trusted អាចជឿទុកចិត្តបានហើយពាក្យថា loyal ហ្នឹងគឺស្មោះត្រង់ in a loyal way នៅក្នុងរបៀបឬក៏ផ្លូវមួយដ៏ស្មោះត្រង់ or ឬក៏ a way របៀបមួយ that can be trusted ដែលអាចជឿទុកចិត្តបាន She did faithfully នាងបានធ្វើដោយស្មោះត្រង់ឬក៏ដោយអាចជឿទុកចិត្តបាន What she had promised to do អ្វីដែលនាងបានសន្យានឹងធ្វើវា What she had promised to do អ្វីដែលនាងបានសន្យានឹងធ្វើវាអញ្ចឹងពាក្យ had promised បានសន្យា to do នឹងធ្វើ He served the family faithfully for 40 years គាត់បានបម្រើគ្រួសារយ៉ាងស្មោះត្រង់អស់រយៈពេល40ឆ្នាំអញ្ចឹងពាក្យ serve ពេលនេះប្រែថាបម្រើរ៉ាប់រងណាគាត់បានរ៉ាប់រងឬក៏បម្រើ the family គ្រួសារហ្នឹង faithfully យ៉ាងស្មោះត្រង់ for អស់រយៈពេល40 years 40ឆ្នាំ
She promised faithfully that she would never leave him. She promised faithfully នាងបានសន្យាយ៉ាងស្មោះត្រង់ឬក៏យ៉ាងជឿជាក់នឹងប្រែថាសន្យាដែលអាចជឿជាក់បានណាឬក៏យ៉ាងស្មោះត្រង់ដែលថា she would never leave him នាងនឹងមិនចាក់ចោលគាត់នោះទេអញ្ចឹងពាក្យ would never នឹងប្រែថានឹងមិនដែលគេ leave him ចាក់ចោលគាត់នោះទេអញ្ចឹងពាក្យ leave នឹងចាក់ចោល leave him ចាក់ចោលគាត់ I want you to speak faithfully I want you ខ្ញុំចង់ឲ្យអ្នកនិយាយដោយស្មោះត្រង់ឬក៏យ៉ាងស្មោះត្រង់ណាអញ្ចឹងពាក្យ want you ចង់ឲ្យអ្នក to speak នឹងនិយាយ faithfully យ៉ាងស្មោះត្រង់ faithfulness គឺវាទៅជា noun ម្ដងណាមានន័យថាភាពស្មោះត្រង់ The quality of being faithful to someone or something គេចង់និយាយពីគុណភាពឬក៏គុណតម្លៃនៃការស្មោះត្រង់ឬក៏នៃភាពស្មោះត្រង់ហ្នឹង to someone ចំពោះនរណាម្នាក់ or something ឬក៏របស់អីមួយ Your faithfulness is the best qualification ភាពស្មោះត្រង់របស់អ្នកអញ្ចឹងយើងប្រែនេះភាពស្មោះត្រង់ឲ្យប្រែរបស់អ្នកព្រោះ possessive adjective គេសេមុនអញ្ចឹងក្នុងភាសាអង់គ្លេសគុណនាមកម្មសិទ្ធិរបស់ Your faithfulness ភាពស្មោះត្រង់របស់អ្នក is គឺជា the best qualification គឺជាគុណសម្បត្តិល្អបំផុត Faithfulness is very important in friendship Faithfulness ភាពស្មោះត្រង់គឺជារឿងសំខាន់នៅក្នុងមិត្តភាព is very important គឺវាសំខាន់ណា in friendship ក្នុងមិត្តភាពអញ្ចឹង friendship ប្រែថាមិត្តភាពឲ្យ important នឹងសំខាន់ The faithfulness of the workers make a company improve properly The faithfulness ភាពស្មោះត្រង់ of the workers នៃកម្មករឬក៏អ្នកបម្រើការងារហ្នឹង make a company ធ្វើឲ្យក្រុមហ៊ុនមួយអញ្ចឹង make ធ្វើឲ្យ a company ក្រុមហ៊ុនមួយ improve នឹងប្រែថាប្រសើរឡើងឬក៏ឈានទៅមុខហ្នឹង properly យ៉ាងត្រឹមត្រូវ properly ប្រែយ៉ាងត្រឹមត្រូវអូខេអញ្ចឹងបងប្អូនមេរៀននឹងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណដ៏ជ្រាលជ្រៅចំពោះការតាមដានរៀននៅមេរៀនរបស់យើងខ្ញុំហើយសូមអរគុណសម្រាប់ការជួយ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗពីខ្ញុំជូនពរលោកអ្នកមានសុខភាពល្អបាយបាយ